ផងម្ចាស់សំណួរចង់ដឹងថាសេចក្តីល្អដែលម្ដាយធ្វើជាបុណ្យជាកុសលនឹងឲ្យតែងតែប្រាថ្នាឲ្យកូនបានសេចក្តីសុខឬក៏បានសេចក្តីចម្រើនឬក៏ឲ្យកូននឹងបាននៅសមាទិដ្ឋិពីព្រោះកូនកើតមកដែកក្នុងផ្ទៃម្ដាយហាក់ដូចជាខ្លួនតែមួយអញ្ចឹងតែវាមានទំនាក់ទំនងសម្ព័ន្ធគ្នាអីយ៉ាងម៉េចដែរអាចសេចក្តីល្អដែលម្ដាយធ្វើឬក៏សេចក្តីបំណងពងប្រាថ្នាហៅប្រើពាក្យថាបន់ចុះថាឲ្យកូននឹងបានសេចក្តីសុខដោយសារអំពើល្អដែលម្ដាយនឹងបានធ្វើសុថាតើវាអាចមានផលដល់កូនដែរឬទេអឺធម៌ទាំងឡាយកើតពីបច្ច័យពាក្យមួយម៉ាត់ហ្នឹងនិយាយខ្លីប៉ុន្តែមានន័យវែងមានន័យទលំទលាយឥឡូវយើងកំតាន់អាលគិតថាតើបំណងដែលឲ្យកូនបានសេចក្តីសុខនោះវាជាបំណងរបស់តែម្ចាស់សំណួរឬក៏គ្រប់គ្នាដែលមានកូនហ្នឹងចង់ឲ្យកូនបានសេចក្តីសុខវាលែងខ្ញុំគិតថាវាលែងតែមនុស្សអត់ចង់បានកូនទេវាលែងមនុស្សអត់ចង់បានកូនឬក៏មនុស្សដែលទៅប្រព្រឹត្តរឿងកាមគុណហើយកូនមានដោយចៃដន្យហើយមិនចង់ទទួលខុសត្រូវអីអាហ្នឹងវាគ្មានបំណងអីឲ្យកូនបានសុខទេតែបើចំពោះឪពុកម្ដាយដែលដាក់គម្រោងថាយកកូនខ្ញុំថា 99% ចុះគេលោកវាមាន 1% បកកើតកូនដើម្បីលក់កូនអញ្ចឹងណាអញ្ចឹង 99% ហ្នឹងគឺសុទ្ធតែមានបំណងចង់ឲ្យកូនបានសេចក្តីសុខអានឹងវាជារឿងទូទៅទេដែលយើងចង់បានអញ្ចឹងដូចខ្ញុំធ្លាប់ជួបពុទ្ធបរិស័ទច្រើននៅគាត់និយាយពីទឹកចិត្តរបស់គាត់ពេលដែលពីមុនมันមានអេកូអីឆ្លោះមើលឃើញច្បាស់ដូចឥឡូវអីនៅក្នុងពោះ9ខែជាងហ្នឹងគាត់ទន្ទឹងថាឲ្យកូនកើតមកហ្នឹងដោយសេរីឲ្យគ្រប់អវយវៈខ្ញុំចាំច្បាស់ឧបាសិកាម្នាក់ឈ្មោះឧបាសិកាឆេងអៀងហ្នឹងគាត់ថាពេលកាត់ងាមកអ្វីដែលគាត់សួរថាគ្រប់អត់គ្រប់អត់អញ្ចឹងគេថាដៃជើងមុខមាត់អវយវៈភ្នែកត្រចៀកអីហ្នឹងគ្រប់អត់ហ៎គ្រាន់តែដឹងថាគ្រប់អាការឈឺចាប់របស់គាត់ហ្នឹងហាក់ដូចជាបានថយទៅវិញគាត់ប្រឹងងើបអញ្ចឹងទៅដល់ពេលគ្រាន់លើថាគ្រប់គាត់ទម្លាក់ក្បាលដេកទៅវិញមានន័យថាអស់បារម្ភមួយផ្នែកធំ
ពីព្រោះការឈឺចាប់ដោយការប្រសូតបុត្រហ្នឹងវាឈឺចាប់ហើយហើយខ្លាចភារៈដែលត្រូវចិញ្ចឹមកូនដែលខ្វះអវយវៈឬក៏ខ្វះខាតកាយសម្បទាណាមួយនឹងវាជាទុក្ខលំបាកសម្រាប់ឪពុកម្ដាយផងហើយក៏សម្រាប់កូនផងអញ្ចឹងសេចក្តីបំណងឲ្យកូនកើតមកមានសុខសួស្តីហ្នឹងសម្រាប់មាតាបិតាដែលមានបំណងចង់បានបុត្រធីតាខ្ញុំគិតថាមានដូចគ្នាសម្បីតែខ្ញុំនឹងមានបំណងអញ្ចឹងដែរសូមឲ្យកូននឹងកើតមកដោយពេញលក្ខណៈក៏ខ្ញុំចង់បានអញ្ចឹងដែរឥឡូវខ្ញុំដើរមកដល់ចំណុចហ្នឹងពីមុនលើតែគេថាទេប៉ុន្តែឥឡូវខ្ញុំពណ៌អារម្មណ៍នឹងត្រូវត្រូវគិតថ្ងៃគិតខែគិតអីចឹងណាអូឥឡូវបែកបោកខ្ញុំទៀតឯងខ្ញុំដឹងមកតឹងរងចាំពេលវេលាកូនមកការដែលមានបំណងចង់ឲ្យកូនកើតមកបានសុខសួស្តីគ្រប់អវយវៈកាយសម្បទាចិត្តសម្បទាឲ្យគ្រប់គ្រាន់ទាំងដែលមិនទាន់បានឃើញកូនហ្នឹងតន្ទឹងចាំមើលផ្លូវកូនមកពីក្នុងផ្ទៃហ្នឹងក្នុងធម៌ហៅថាមេត្តាមេត្តាធម៌របស់មេត្តាបេតាជាមេត្តាធម៌ការរាប់អានស្រឡាញ់ទាំងមិនទាន់ដែលឃើញគ្នាតន្ទឹងចាំប៉ុន្តែសំនាងឥឡូវនេះយើងមើលឃើញហ្នឹងហើយយើងមើលឃើញមានបច្ចេកវិទ្យាអាចមើលឃើញហ្នឹងហើយដឹងប្រុសដឹងស្រីហើយអាចដឹងសន្តានមុខមាត់កូននឹងខ្លះខ្លះហើយប៉ុណ្្នឹងចិត្តហ្នឹងវាជាពាក់បាទហ្នឹងណាពាក់វាជាសភាវៈកតៈធម្មតារបស់ពុទ្ធជនមិនថាមនុស្សមិនថាសត្វទេហ្នឹងហើយហើយកូនកើតមកឬសម្រែកកូនយំងាមកហ្នឹងគឺតាំងចិត្តមានព្រួយអាណិតអាហ្នឹងខ្ញុំអត់តន់ទេអញ្ចឹងក្នុងព្រំវិហារ4ហ្នឹងខ្ញុំពាល់ត្រូវមួយហើយព្រះនឹងធ្លាប់តែសម្ដែងប្រាប់ពុទ្ធបរិស័ទនឹងយូរហើយនៅជាព្រះអង្គសានសាជាហ្នឹងណាតែខ្លួនឯងពណ៌ទៅទៅត្រូវមួយត្រូវមួយខាងដើមឮងាមកហ្នឹងគិតថាម៉េចហ្នឹងខ្ញុំអត់ដឹងនៅទន្ទឹងរងចាំកន្លែងហ្នឹងដែរងាមកកូនមិនស្រួលខ្លួនមានចិត្តអាណិតកូនអីយ៉ាងណាយ៉ាងណីហ្នឹងនោះឯងជាករុណារបស់ពុកម្ដាយនឹងទៅផាំងកូនស្រែកងាហ្នឹងគឺខ្ញុំគិតថាពុកម្ដាយណាក៏ដូចគ្នាហ្នឹងស្ទុះមករអាហ្នឹងដោយអីដោយការបារម្ភដោយអំណាចនៃករុណាអាណិតខ្លាចកូនគ្រោះថ្នាក់អីចេះចោះអញ្ចឹងបានសម្រាប់យើងជាអ្នកមានកូនគ្រប់គ្នាខ្ញុំគិតថា
គួរតែមានកតញ្ញុតាធម៌ចំពោះឪពុកម្ដាយនេះជាងពេលដែលមិនតាន់មានទៅទៀតព្រោះយើងពាល់អារម្មណ៍ត្រូវថាយើងគិតពីកូនយើងយ៉ាងណាឪពុកម្ដាយយើងហ្នឹងក៏មិនខុសគ្នាដែរវាឆ្លោះបញ្ចាំងវាកាន់តែឆ្លោះបញ្ចាំងនេះវាអាចមានផលល្អសម្រាប់តែអ្នកគិតពិចារណាទេបើសិនបើមិនគិតពិចារណាទេយកលេះតែរឿងរវល់ចាំកូនហ្នឹងភ្លេចគិតម៉ែឪទៅវិញហ្នឹងហើយទៅជារឿងថាហ្នឹងវារឿងតគ្នាការគាត់ចាំយើងយើងចាំកូនយើងមានចាំបាច់ដឹងគុណអីចេះចុះទៅអាហ្នឹងដោយអយោនិសោមនសិការៈទេប៉ុន្តែយើងថ្លឹងចិត្តថ្លឹងចិត្តដែលយើងគិតចំពោះកូនយើងយ៉ាងណាខ្ញុំគិតថាពុកម្ដាយយើងក៏គិតយើងអញ្ចឹងយើងកាន់តែមានការនឹករលឹកពុកម្ដាយរបស់យើងដែលចាស់ចាស់ហ្នឹងជាងមុនទៀតពេលវេលាអីវាចង្អៀតសម្រាប់មើលខែកូនយើងបន្តទៀតអីយ៉ាងណាប៉ុន្តែសំខាន់អាទឹកចិត្តយើងអាចមើលថែគាត់តាមរយៈអីតាមរយៈជូនបាយទឹកនំចំណីតាមការឧបត្ថម្ភប្រកាសអីដែលយើងអាចធ្វើបាននិយាយរត់ទៅយើងធ្វើដោយពេញចិត្តពេញថ្លើមអត់ចំណែនបងប្អូនណាគិតបងប្អូនណាមិនគិតគិតតែអញអីហ្នឹងគឺថាអត់ទេអត់ហ្នឹងគឺថាបើយើងមានឱកាសគឺយើងគិតតែមកហើយដល់ពេលកូននឹងសើចមកស្រស់ពូសម្បល់ស្អាតសុខភាពល្អធំរូបពេញរាងទៅក៏ជាទីពេញស្រឡាញ់ចេះនិយាយចេះសើចចេះអីហ្នឹងក៏អង្គម្ដាយសប្បាយចិត្តអាហ្នឹងហៅថាមុទិតារបស់ឪពុកម្ដាយហ្នឹងអានឹងក៏ខ្ញុំពាល់អត់តត្រូវដែរបើកូនមិនតន់មកនឹងសោចមិនខ្ញុំមិនតន់ដឹងហ្នឹងអញ្ចឹងខ្ញុំនឹងពាល់ធัวមែនហ្នឹងច្បាស់ខ្លួនឯងច្រើនទៀតបើមិនតន់ស្លាប់ទេហើយកូនកើតមកហើយហ្នឹងមិនក្រំតែឲ្យកូនខ្លោះតលុកតលន់ល្អសោចតាក់ទីងតើតអីប៉ុណ្ណឹងទេត្រូវគិតអនាគតគាត់កូនឲ្យកូនសិក្សារៀនសូត្រឲ្យកូនក្លាយជាមនុស្សល្អឲ្យកូនមានចំណេះវិជ្ជាអីអីហ្នឹងណាគិតវែងឆ្ងាយអញ្ចឹងគឺជាឧបេក្ខារបស់ឪពុកម្ដាយអញ្ចឹងអាហ្នឹងក៏ខ្ញុំពាល់មិនតាន់ត្រូវដែរព្រោះមិនតាន់ឃើញនឹងមកឆ្លាតអត់នឹងមកពីបមិនខ្ញុំអត់ដឹងទេអានេះខ្ញុំសរុបមកវិញមកថាបំណងសម្រាប់ឪពុកម្ដាយដែលស្រឡាញ់កូនចង់បានកូននឹងមិនខុសគ្នាទេដោយតែម្ចាស់សំណួរសួរអញ្ចឹងធ្វើអ្វីប្រាថ្នាសូមឲ្យកូននឹងបានសេចក្តីសុខបានកូននឹងមានសុខភាពល្អមានបញ្ញាបាធីនឹងឆ្លាតមានសមាធិថេបានតែទៅសួរថាតើការសុំការបួងសួងឬក៏ការប្រាថ្នារបស់ម្ដាយហ្នឹងវាបានផលទៅដល់កូនដែរឬទេបាទ
ពាក្យថាផលទៅដល់នឹងវាអាស្រ័យអញ្ចេះអាស្រ័យទី1កូនបានដឹងឬអត់អញ្ចឹងណាឧទាហរណ៍ថាកូននឹងបានដឹងថាម្ដាយស្រឡាញ់រាល់ពេលវេលាម្ដាយតែងតែបន់ស្រន់បួងសួងឲ្យកូនបានសេចក្តីសុខជានិច្ចហើយកូនក៏បានដឹងថាអូអ្នកម្ដាយតែងតែគិតចំពោះអញបារម្ភសុខទុក្ខធ្វើដំណើរទៅណាមកណាហ្នឹងតែងតែចង់ឲ្យកូននឹងបានសេចក្តីសុខកូននឹងក៏យកពាក្យរបស់ម្ដាយហ្នឹងការបួងសួងរបស់ម្ដាយឬក៏ការប្រាថ្នារបស់ម្ដាយហ្នឹងមកគិតដូច្នេះអាត្មាអញហ្នឹងមិនក៏បីធ្វើឲ្យម្ដាយអញហ្នឹងខកចិត្តទេត្រូវតែថែរក្សាខ្លួនឲ្យបានល្អបើថាទៅរៀនឲ្យប្រកបថារៀនដើម្បីឲ្យអ្នកម្ដាយបានសบายចិត្តឃើញទេនឹងចឹងហើយមួយទៀតផលបើទោះជាកូនដឹងមិនដឹងអីយ៉ាងណាផលមិនសាបសូន្យក្នុងន័យថាយើងប្រៀបជាមួយនឹងចិត្តអាក្រក់វិញព្រោះនៅពេលដែលយើងមានបំណងឲ្យកូនបានសុខហ្នឹងគឺជាចិត្តល្អអញ្ចឹងណាមានបំណងល្អចិត្តល្អបើទោះជាវាកើតដោយលោភៈអីខ្លះមិនខ្លះច្រើនប៉ុន្តែវានៅក្នុងវត្ថុបំណងឲ្យបានសេចក្តីសុខអញ្ចឹងបើយើងប្រៀបពីការស្អប់ប្រៀបពីការព្យាបាទចិត្តនឹងស្អប់កូននឹងវិញយើងសួរថាតើសន្សំចិត្តប្រាថ្នាឲ្យកូនបានសុខហើយនឹងសន្សំចិត្តចង់បំផ្លាញកូនវិញតាមមួយណាល្អជាងប្រកបជាបំណងដែលចង់ឲ្យកូនបានសុខហ្នឹងល្អជាងយេប៉ុន្តែសត្វលោកពិតណាស់ថាប្រព្រឹត្តទៅតាមកម្មហើយផលរបស់កម្មយ៉ាងណាយ៉ាងណានោះយើងវាមិនអាចទៅកំណត់ដឹងបានដោយជាក់លាក់ក្រៅពីពុទ្ធញាណប្រណិថាយើងប្រាថ្នាយ៉ាងណាក៏ដោយបើសិនជាយើងជំពាក់កម្មពីរបស់សត្វដែលមកបដិសន្ធិនៅក្នុងផ្ទៃរបស់យើងអញ្ចឹងការប្រាថ្នារបស់យើងនោះវាមិនដូចកំណងទេពីព្រោះអីពីព្រោះយើងមិនដឹងថាបានធ្វើកម្មពីអីនឹងគ្នាពីមុនមកតួយ៉ាងដូចព្រះបាទពឹងពិសាព្រះបាទពឹងពិសានឹងគឺជាអរិយបុគ្គលថ្នាក់សោតាបានអញ្ចឹងយើងគិតថាយ៉ាងម៉េចអរិយបុគ្គលជាបុគ្គលល្អទេល្អទៅជាអរិយបុគ្គលហើយនឹងគឺលោកបើនិយាយពីសេចក្តីល្អនឹងពុទ្ធជនធ្វើមិនស្មើលោកទេល្អមិនស្មើលោកទេហ្នឹងហើយប៉ុន្តែលោកនៅតែមានបុតមិនល្អដែរមិនល្អចំពោះលោកប៉ុន្តែល្អចំពោះអ្នកដទៃប្របាទជាសតមនឹងល្អណាស់កូនកូនមកហ្នឹងប៉ុន្តែមកសម្លាប់បីដាឯងបើចំពោះអ្នកដទៃអត់អីអឺកាលដែលយសក់ឃើញពេលដែលមានផ្ទៃហ្នឹងឃើញថាដូចជាត្រូវផឹកលោហិតអីយ៉ាងម៉េចទេហើយហោរាបានទស្សន៍ទាយថាកូននឹងមកជាសត្រូវអញ្ចឹងទៅតាំងពីមាននៅក្នុងផ្ទៃហ្នឹងក៏ពិគ្រោះជាមួយហោរាអីផ្សេងផ្សេងហ្នឹងបញ្ជាកុំឲ្យកូននឹងមកធ្វើអាក្រក់ឬក៏មកជាសត្រូវ
ចឹងទៅក៏បានដាក់ឈ្មោះថាអជាតសតអជាតសតបើយើងនិយាយคลายជាសំស្ក្រឹតអីផងហូតមកដល់ខ្មែរយើងហៅថាអជាតសត្រូវសតហ្នឹងប្រែថាសត្រូវបលីអជាតមានន័យថាមិនកើតសតហ្នឹងជាសត្រូវប្រែតាមពាក្យថាមិនកើតជាសត្រូវយោន័យឲ្យងាយស្ដាប់បានថាមកជាមិត្តប្រែអញ្ចឹងឈ្មោះបាទជាសតហ្នឹងអជាសត្រូវហ្នឹងដែលដឹងអញ្ចឹងឈ្មោះខំដាក់បជាថាកុំឲ្យមកជាសត្រូវឲ្យមកជាមិត្តប៉ុន្តែកម្មពីវិរិយដែលចងពីគ្នាពីពុកបជាតមកបើទោះជាបីដានឹងដឹងមុនក៏ដោយខំដាក់ឈ្មោះបជាក៏ដោយដល់ពេលវេលាបាបកម្មរបស់លោកត្រូវឲ្យផលក៏ញ៉ាំងឲ្យប្របាទជាសតុដែលមិនតន់ឡើងជាស្ដេចចាប់ផ្ដើមរោវិធីសាស្ត្រសម្លាប់ដោយជឿការញុះញង់របស់ប្រទេសបតតនេះរហូតក្រោយមកបៃតានឹងឲ្យរាជទៅទៀតគិតថានឹងឲ្យរាជប៉ុន្តែតន់ដល់ពេលអញ្ចឹងទៅទេវតាចេះតែញុះញង់ទោះបីជាឲ្យរាជហើយក៏ឲ្យសម្លាប់ដែរខ្លាចបៃតានឹងយករាជវិញអញ្ចឹងសម្លាប់ទល់តែបាទប៉ិនយើងសួរថាតើបំណងរបស់បៃតារបស់ប្របាទជាសតុនឹងមានបំណងអាក្រក់ណាមួយចំពោះបុត្រនឹងឯងអត់ទេតាំងពីបុត្រនៅក្នុងផ្ទៃរហូតប្រសូតមកភ្លាមនឹងបានដាក់ឈ្មោះថាសុំកុំឲ្យមកជាសត្រូវឈ្មោះនឹងណាប្របាទជាសតុឲ្យមកជាមិត្តប៉ុន្តែវាមិនដូចការប្រាថ្នាទេបើហេតុនៃកម្មពីវិរិយវាត្រូវមានហើយបើទោះជាអរិយបុគ្គលនឹងក៏មិនអាចបញ្ជានៅផលនៃកម្មពីវិរិយបានដែរប៉ុន្តែយើងស្ដាប់អញ្ចឹងទៅយើងហាក់ដូចជាអស់សង្ឃឹមយើងហាក់ដូចជាមិនជឿជាក់ទៅលើសេចក្តីល្អប៉ុន្តែប្រសិនបើយើងមិនយល់ពីហេតុផលនៃកម្មពីវិរិយហ្នឹងយើងអាចបន្ថែមកម្មពីវិរិយឲ្យកាន់តែច្រើនទៀតអញ្ចឹងសម្រាប់ប្របាទពិនពិសាបើទោះជាលោកដឹងថាកូនត្រូវចាប់ធ្វើបាបកូនហ្នឹងចាប់ធ្វើបាបលោកក៏លោកអត់ចងពៀរជាមួយកូនវិញដែរពីព្រោះលោកដឹងថានឹងជាកម្មពីរបស់លោកពីមុនលោកដឹងច្បាស់ប៉ិនសំណួរសួរបន្តទៅទៀតថាចុះបើប្រាថ្នាហើយធ្វើល្អហើយចង់ឲ្យកូនមកល្អហើយស្រាប់តែកូននឹងនៅតែអញ្ចឹងទៅទៀតតែយើងធ្វើល្អធ្វើអីបើគេមកមិននៅតែអញ្ចឹងដដែលអានេះវាដោយសារតែកូននឹងមកក្នុងនាមជាអ្នកមានកម្មពីវិរិយនឹងគ្នាទេប៉ុន្តែដោយច្រើនដោយសារតែយើងធ្លាប់ធ្វើកម្មរួមគ្នាហើយបានមកជាកូនជាម៉ែជាឪនឹងគ្នាហ្នឹងណាហ្នឹងហើយមានធាតត្រូវគ្នាច្រើនណាស់ដែលមកជាកូនជាម៉ែជាឪហ្នឹងភាគច្រើនណាភាគច្រើនហ្នឹងគឺថាមានធាតត្រូវគ្នាច្រើនណាស់អញ្ចឹងបើឪពុកម្ដាយ
មានសណ្ដានល្អមានធាតុល្អមកបើមិនមានកម្មពៀវរៈនឹងគ្នាទេអំពើល្អរបស់យើងនឹងពិតជាមានអិទ្ធិពលភាពត្រជាក់ភាពសុខដុមរមនានៅក្នុងចិត្តរបស់យើងនឹងក៏ជារឿងល្អមួយធ្វើឲ្យកាយវិការធ្វើឲ្យពាក្យសម្ដីរបស់យើងនឹងប្រកបដោយព្រមវិហារធម៌ច្រើនជាងការដែលមិនមានបំណងឲ្យកូនបានសុខហ្នឹងហើយពីព្រោះចិត្តដែលមានបំណងឲ្យកូនបានសុខហ្នឹងវានឹងបង្កើតចេញតាមរយៈពាក្យសម្ដីកាយវិការហ្នឹងខុសពីការដែលមិនចង់ឲ្យកូនបានសុខប៉ុន្តែទន្ទឹមគ្នានឹងចង់ឲ្យកូនបានសុខយើងក៏ត្រូវយល់ពីហេតុផលថាអ្វីវាមិនដូចសេចក្តីប្រាថ្នាទេវាកើតឡើងព្រោះហេតុរបស់វាមានប្រវត្តិរឿងរ៉ាវរបស់ពពុរិស័តដែលត្រកូលរបស់លោកនឹងមិនដែលអាយុខ្លីហ្នឹងហើយរហូតដល់មានទេវតាបពពួកមារនឹងមកកុហកថាពពុរិស័តនឹងព្រះអង្គសោយទីវង្គតហើយសាច់ញាតិអត់ជឿទេតកូលយើងមិនដែលសម្លាប់សត្វហើយក៏គ្មាននរណាដែលអាយុខ្លីនេះគេចាំតតំណថាតកូលហ្នឹងគឺតកូលមិនមានអាយុខ្លីទោះបីគេមកកុហកថាស្លាប់ហើយនោះអត់ជឿទេហើយអត់ស្លាប់មែនតែប៉ុន្តែមិនមែនតកូលទាំងអស់សត្វតែអញ្ចឹងទេណាប៉ុន្តែខ្ញុំចង់លើកក្រណជាអំណះអំណាងថាការដែលយើងបានមកកើតជាមួយគ្នានឹងដោយច្រើនយើងមានធាតុត្រូវគ្នាល្អហើយដូច្នេះបើយើងជាឪពុកម្ដាយនឹងមានសមាទិដ្ឋិគឺភាកច្រើនកូនដែលមានសមាទិដ្ឋិនឹងក៏មកជាមួយយើងដែរអាហ្នឹងភាកច្រើនមិនទាំងអស់ទេអញ្ចឹងហើយសំណួរបន្តទៅទៀតថាបើទោះជាយើងធ្វើល្អមានបំណងឲ្យកូនបានសេចក្តីសុខតែវាមិនបានដូចចិត្តកូននឹងបែរទៅជាប្រព្រឹត្តអាក្រក់អីយ៉ាងណាយ៉ាងណីអានឹងក៏វាមានហេតុរបស់វាតែសេចក្តីល្អរបស់យើងការធ្វើល្អរបស់យើងនោះបើទោះជាកូនទទួលមិនបានក៏ប៉ុន្តែយើងនឹងឯងជាអ្នកបានល្អមានន័យថាយើងបានបំពេញតួនាទីល្អក្នុងនាមជាម្ដាយរួចហើយយើងមិនមានអីត្រូវស្ដាយក្រោយទេអ្វីដែលត្រូវស្ដាយក្រោយគឺការដែលយើងមិនបានបំពេញតួនាទីជាឪពុកម្ដាយហើយបណ្ដាច់បណ្ដោយឲ្យកូនទៅធ្វើរឿងមិនល្អហើយកន្លែងស្ដាយក្រោយនោះមិនមែនរឿងកូនធ្វើអាក្រក់ទេគឺស្ដាយក្រោយត្រង់ដែលយើងមិនបានធ្វើទួនាទីរបស់ខ្លួនឯងកន្លែងនេះទេប៉ុន្តែបើយើងបានធ្វើទួនាទីបានល្អហើយបំពេញទួនាទីបានល្អហើយហ្នឹងហើយដងមកនាលអាប់ដងមកធ្លាយហ្នឹងវាមានតក់មាននាលអីយ៉ាងណាគឺយើងមិនស្ដាយក្រោយទេដូចប្រហែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានបតិករណាមហាធំធេងចំពោះពួកសត្វព្រះអង្គមានបំណងឲ្យសត្វលោកនឹងមានសមាទិដ្ឋិព្រះអង្គមានបំណងប្រោសសត្វលោកនឹងឲ្យចេញចាកសង្សារវដ្តព្រះអង្គមានបំណងឲ្យប្រោសសត្វលោកនឹងឲ្យបានរួចផុតអំពីអន្តមាឬក៏ការកាត់ចាស់ឈឺស្លាប់នៅក្នុងសង្សារវដ្តនេះប៉ុន្តែសត្វលោកទទួលនៅការប្រោសរបស់ព្រះអង្គបានប៉ុណ្ណាគឺប៉ុណ្ណឹងដល់ពេលវេលាក៏ព្រះអង្គបរិញ្ញាបត្រទៅព្រះអង្គមិនបានសោកស្ដាយទេព្រោះព្រះអង្គបានធ្វើទួនាទីរបស់ព្រះអង្គរួចហើយប្រៀបដូចជាព្រះអាទិត្យដែលរះឡើងនៅក្នុងទ្វីបលោកនេះ
បំភ្លឺទឹកលោកនេះឲ្យភ្លឺមានពេលកំណត់ដល់ពេលវេលាព្រះអាទិត្យលិចទៅវិញហើយផ្កាឬក៏រុក្ខជាតិបានទទួលពន្លឺពីព្រះអាទិត្យបានរីកបានដុះអីបានប៉ុណ្ណាគឺប៉ុណ្ណឹងព្រះអាទិត្យមិនមានអីត្រូវសោកស្ដាយនៅពេលដែលត្រូវលិចនោះទេអញ្ចឹងខ្ញុំគ្រាន់តែនិយាយបែបគិតពិចារណាទូទៅតែបើអ្នកសួរចង់បានច្បាស់ជាងនឹងទៅទៀតគួរឡើងថ្នាក់អញ្ចឹងឡើងថ្នាក់ខ្ញុំនៅតែរេខមិនគឺឲ្យអនុសាសន៍ថាបើចង់ឲ្យច្បាស់ថាអំពើដែលយើងធ្វើហ្នឹងវាមានប្រសិទ្ធភាពយ៉ាងណាគឺត្រូវសិក្សាអំពីកម្មផលហ្នឹងឲ្យច្បាស់រូបតាមដែលស្ដាប់មកកម្មផលដែលអ្នកសួរបានលើកឡើងហ្នឹងគឺបានត្រឹមស្ដាប់ពីនេះស្ដាប់ពីនោះខ្លះខ្លះតែអញ្ចឹងណាតែរឿងកម្មផលនេះមិនមែនជារឿងរបស់អ្នកណាទេគឺរឿងរបស់យើងម្នាក់ម្នាក់ហើយអ្នកដែលអាចបើកបង្ហាញពីរឿងកម្មផលហ្នឹងបានច្បាស់លាស់ក្នុងលោកនេះអត់មានអ្នកណាក្រៃលែងជាងព្រះសម្មាសម្ពុទ្ធទេហ្នឹងហើយអញ្ចឹងខ្ញុំឆ្លើយប៉ុណ្ណឹងបែបគិតបែបពិចារណាទូទៅទេប៉ុន្តែបើចង់ឲ្យការយល់ពីផលនៃសេចក្តីល្អផលនៃសេចក្តីអាក្រក់ហ្នឹងវាផលិតយ៉ាងណាដាក់ពេលវេលាខ្លះសម្រាប់រៀនការបង្រៀនរបស់ព្រះអង្គហ្នឹងដែលយើងហៅស្គាល់គ្រប់គ្នាថាអភិធម្មឬក៏បរមត្ថធម៌ហ្នឹងឯងកម្មផលហ្នឹងគឺបរមត្ថធម៌ហ្នឹងឯងអ្នកដែលយល់កម្មផលច្បាស់គឺអ្នកដែលយល់បរមត្ថធម៌ហ្នឹងឯងមិនយល់បរមត្ថធម៌យ៉ាងណាក៏នៅតែមិនយល់កម្មផលដែរយល់ច្បាស់ហេទោះជាយល់ហ្នឹងក៏យល់តាមទិដ្ឋិអីចឹងឥឡូវបញ្ហាសំណួរហ្នឹងប៉ុណ្ណឹងចុះខ្ញុំបានជានិយាយពាក់ព័ន្ធនឹងកម្មហើយខ្ញុំជ្រុលសេចក្តីទៅទៀតថាអ្នកដែលមិនច្បាស់បរមត្ថនឹងតែងវិនិច្ឆ័យកម្មផលមិនត្រូវឬក៏វិនិច្ឆ័យខុសតែម្ដងនៅក្នុងចលមហាវិភង្គសោតចលកម្មវិភង្គសោតព្រះអង្គសម្ដែងពីការព្យាករផលកម្មនឹងមិនត្រូវរបស់អ្នកបានឈានណាយើងយើងកាលលឺណ៎ណាបានឈានបានអីយើងគិតថាអស់ឆាអស់ចាណាមានឈានចូលឈានបានអាចមើលឃើញជាតិមុខជាតិក្រោយឬក៏អាចដឹងកំណត់សັດកើតឯណេះឯណោះដោយអភិញាចិត្តអីហ្នឹងប៉ុន្តែក្នុងបសុតហ្នឹងគឺព្រះអង្គនិយាយពីកំហុសរបស់អ្នកបានឈានដែលមិនមែនជាការត្រាស់ដឹងណាមាន4ប្រភេទហ្នឹងឯងអានេះខ្ញុំគិតថាតែមិនតន់រៀនអភិធម្មអីបើគិតពិចារណាបន្តិចក៏អាចយល់ខ្លះប៉ុន្តែបើអ្នករៀនបរមត្ថស្ដាប់ទៅគឺកាន់តែច្បាស់និយាយពីសមណៈទី1សមណៈទី1ក្នុងទីនេះព្រះអង្គនិយាយពីរឿងពួកតបអ្នកបានឈានអីហ្នឹងណាបុះលះកាមគុណអីផ្សេងផ្សេងទៅប្រព្រឹត្តធម៌ក្នុងព្រៃញ៉ាំងឈានឲ្យកើតឡើងហើយអាចមានអភិញ្ញាចិត្តទៀតអត់ប្រើរិតប្រើអីបានទៀតណាអីក៏
ចង់ដឹងឧទាហរណ៍ថាទៅពិចារណាបុគ្គលណាម្នាក់ដែលជាប្រកក្តីនឹងជាអ្នកធ្វើសេចក្តីល្អច្រើនធ្វើបុណ្យធ្វើអីច្រើនអញ្ចឹងណាហើយក៏ចង់ដឹងថាពេលលើគាត់ស្លាប់ទៅសមណព្រាហ្មណ៍ហ្នឹងក៏ចូលឈានមើលមកមិនគ្រាន់តែគិតទេណាហើយចង់ដឹងថាគាត់នឹងធ្វើសេចក្តីល្អច្រើនអញ្ចឹងស្លាប់ហើយបដិសន្ធិនៅឯណាដល់គាត់ចូលឈានជាបាបញ៉ាំងអភិញ្ញាចិត្តឲ្យកើតឡើងទៅស្រាប់តែឃើញអ្នកដែលតែងតែធ្វើបន់រឿយរឿយហ្នឹងធ្លាក់នរកគឺមានអញ្ចឹងដែរណាអ្នកធ្វើល្អមិនប្រកាសទៅឡើងឋានសួគ៌ទេស្រាប់តែធ្លាក់នរកបាត់ទៅតែឃើញនឹងឃើញច្បាស់ហ្មងអត់មានលើគេថាទេដោយឈានទៅកត់ចូលទៅមានអភិញ្ញាចិត្តអាចដឹងបានណែមានញៀនដែលអាចដឹងបានអញ្ចឹងទៅក៏កត់ចេញពីឈានមកវិញមកក៏អត់មានវិចារណាអីលើសហ្នឹងឯងក៏ឃើញតែប៉ុណ្ណឹងដល់ចេញមកវិញក៏ថាអូអ្នកធ្វើបុណ្យហ្នឹងធ្លាក់នរកខ្ញុំទៅជឿរឿងបនឡើងឋានសួគ៌អីវើយអញឃើញច្បាស់ណាស់អ្នកធ្វើបនធ្លាក់នរកតែគាត់ផ្សាយយ៉ាងណាមកផ្សាយប្រាប់គេប្រាប់ឯងយ៉ាងគាត់ឃើញច្បាស់តែចឹងទៅព្រះអង្គត្រាស់ចេះថាត្រង់ដែលសាមណៈព្រាមនឹងឃើញដែលអ្នកធ្វើបនធ្លាក់នរកហ្នឹងអាហ្នឹងគាត់ថាគុណឯកភាពព្រះអង្គឯកភាពថាអញ្ចឹងមែនអាហ្នឹងវាអញ្ចឹងមែនរូបមានអញ្ចឹងមែនប៉ុន្តែត្រង់ដែលព្រាមនឹងសរុបរួមថាឲ្យតែអ្នកធ្វើបុណ្យរឿយរឿយនឹងធ្លាក់នរកអានឹងតថាគតបដិសាយមិនអញ្ចឹងទេវាមិនសុទ្ធតែអញ្ចឹងទេវាមានពីក្រោយខុសនឹងទាំងមួយមួយទៀតមានសមណព្រាមខ្លះទៀតមិនទៅពិចារណាឃើញអ្នកធ្វើបន់ធ្លាក់រក់អញ្ចឹងទេទៅពិចារណាមើលអ្នកធ្វើបាបច្រើនដូចអ្នកសម្លាប់សត្វដូចអីអញ្ចឹងទៅគាត់ធ្វើបាបតែឃើញធ្វើបន់អីអញ្ចឹងទៅងាប់ទៅកើតឯណាមើលដោយអភិញ្ញាចិត្តមិនមែនមើលដោយគ្រាន់តែទស្សន៍ទាយទេអត់ទេចាប់តែឃើញទៅអ្នកហ្នឹងដើរឃើញធ្វើបន់អីផងឥឡូវកើតឋានសួគ៌បាត់ហើយឃើញច្បាស់ដោយញៀនខ្លួនឯងអញ្ចឹងចេញមកវិញគាត់ប្រកាសហើយគុំទៅជឿរឿងបាបរឿងស្អីអើយអញឃើញអ្នកធ្វើបាបមកកណោអើមិនមកកណោណែអញឃើញច្បាស់ថាអ្នកដែលតែងតែធ្វើបាបហ្នឹងឡើងឋានសួគ៌ហើយក៏ប្រកាសប្រាប់គេប្រាប់ឯងដោយទឹកថេថាអ្នកធ្វើបាបច្រើនឡើងឋានសួគ៌បងឆ្លើយតបនឹងប្រភេទព្រាមពួកហ្នឹងថាត្រង់ដែលគាត់ឃើញថាអ្នកធ្វើបាបនោះឡើងឋានសួគ៌តថាគតឯកភាពឯកភាពព្រោះវាមានអញ្ចឹងមែនប៉ុន្តែត្រង់ដែលគាត់មានទិដ្ឋិថាឲ្យតែធ្វើបាបឡើងឋានសួគ៌អាហ្នឹងតថាគតបដិសេធមិនអញ្ចឹងទេមិនអញ្ចឹងទេមានសមណព្រាហ្មណ៍ពួកមួយទៀតទៅតាមមើលអ្នកមានអ្នកធ្វើបុណ្យណាអ្នកធ្វើបុណ្យដែរប៉ុន្តែឃើញទៅបណ្ដាសន្ធិក្នុងឋានសួគ៌ទុយពីអ្នកទី1ហ្នឹងហើយ
ឃើញតែការឋានសួគ៌ហើយក៏អត់ម្ចាស់ណាអីហួលឹងពីប៉ុណ្្នឹងឯងក៏គាត់ប្រកាសឡើងថាអើយតើធ្វើបនឡើងឋានសួគ៌ហើយអញឃើញច្បាស់បានព្រះអង្គឆ្លើយតបថាត្រង់ដែលសាមណៈព្រាហ្មណ៍ហ្នឹងថាឃើញអ្នកធ្វើបនឡើងឋានសួគ៌តថាគតឯកភាពវាអញ្ចឹងមែនប៉ុន្តែត្រង់ដែលគាត់និយាយថាឲ្យតែធ្វើបនច្រើនឡើងឋានសួគ៌តថាគតបតិសេធនោះជាទិដ្ឋិរបស់ព្រាហ្មណ៍ហ្នឹងទេវាមិនមែនសុទ្ធតែអ្នកធ្វើបនច្រើនឡើងឋានសួគ៌ទេណាអីមួយទៀតសាមណៈព្រាហ្មណ៍ដែលពិចារណាមើលអ្នកធ្វើបាបធ្វើបាបច្រើនហ្នឹងឃើញទៅធ្លាក់នរកងាប់ទៅរួចគាត់ក៏មិនបានពិចារណាអីឲ្យលើសហ្នឹងទេថាអូតើធ្វើបាបច្រើនយើងធ្លាក់នរកថាងាប់ទៅធ្លាក់នរកបងឆ្លើយតបថាត្រង់ដែលសាមណៈព្រាហ្មណ៍ហ្នឹងមើលឃើញថាបុគ្គលដែលធ្វើបាបនោះធ្លាក់នរកអាហ្នឹងតថាគតឯកភាពប៉ុន្តែត្រង់ដែលព្រាហ្មណ៍នឹងប្រកាសថាឲ្យតែធ្វើបាបច្រើនធ្លាក់នរកតថាគតមិនឯកភាពទេព្រោះនោះជាទិដ្ឋិរបស់ព្រាហ្មណ៍នឹងទេនេះដល់ពេលយើងសិក្សាលម្អិតលម្អន់នៅក្នុងបរមត្ថជាពិសេសនៅក្នុងមរណាសន្នវិធ័យបានយើងដឹងវាពាក់ព័ន្ធនឹងកម្មដែលសន្សំឃើញទេបុគ្គលខ្លះធ្វើល្អច្រើនក៏ដោយក៏ប៉ុន្តែវាមានអាសេចក្តីអាក្រក់ណាមួយដែលតាមលួងចិត្តគាត់ពេលចិត្តស្លាប់អីចឹងនោះមើលដូចនាងមល្លិកាអីចឹងណានាងមល្លិកាធ្វើសេចក្តីល្អច្រើនប៉ុន្តែមានរឿងកុហកប្តីអីហ្នឹងលងចិត្តចឹងទៅក៏ធ្វើឲ្យទៅនរក7ថ្ងៃអីចឹងចិត្តស្លាប់ហ្នឹងឬក៏ដូចជាព្រៀនសន្ទូចម្នាក់ដែលគាត់ស្ទូចត្រីអស់50ឆ្នាំជាងដែលធ្វើបន់ធ្វើអីទេចិត្តស្លាប់ហ្នឹងបានជ្រះថ្លាសុំត្រៃសារណគមអីចឹងក៏ទៅឋានសួគ៌វាអត់ទៀងចឹងអញ្ចឹងនៅពេលណាដែលយើងសិក្សាលម្អិតលម្អន់ពីបរមត្ថធម៌ទៅកន្លែងហ្នឹងយើងឡើងឆ្ងល់ហើយហ្នឹងហើយវាតាមតែបច្ច័យទំនងបច្ច័យរបស់វានេះឯងជាអនត្តាធម៌ធម៌ដែលកើតពីបច្ច័យនឹងមិននៅក្នុងអំណាចក៏ប៉ុន្តែបើទោះជាវាមិនទៀងក៏ដោយការរំសំសេចក្តីល្អនៅតែជារឿងដែលត្រូវធ្វើនៅតែជារឿងដែលគួរធ្វើហ្នឹងហើយព្រោះมันមានស្អីដែលអាចទៅប្រកួតប្រជែងជាមួយនឹងសេចក្តីអាក្រក់ខុសពីសេចក្តីល្អទេណាយកអាក្រក់ទៅតនឹងអាក្រក់កាន់តែអាក្រក់ការលៀងជំរះអាក្រក់មានតែរបស់ល្អក្នុងចិត្តយើងក្នុងអំពើយើងក៏ដូចគ្នាលៀងជំរះនៅអំពើអាក្រក់មានតែកុសលទេណាមានតែកុសលទេហ្នឹងហើយដែលឈ្មោះថាកុសលព្រោះអត្ថាកំចាត់អកុសលបើធម្មជាតិកុសលហ្នឹងមិនកំចាត់នឹងអកុសលទេមិនឈ្មោះថាកុសលទេហើយយើងពុទ្ធជនហ្នឹងគឺត្រូវការកុសលហ្នឹងខ្លាំងប្រៀបដូចជាដំណើរឆ្លងស្ទឹងឆ្លងព្រែកអញ្ចឹងក្បួនគឺសំខាន់ហ្នឹងហើយព្រះដ៏មានវិភាកព្រះអង្គសម្ដែងថាអកោធេនៈជីនេកោធាំងណា
្នះសេចក្តីក្រោធដោយការមិនក្រោធគឺអតោសៈហ្នឹងឈ្នះតោសៈឈ្នះនៅឯណាឈ្នះក្នុងចិត្តយើងហ្នឹងអត់មានតែប្រកួតមួយអ្នកណាទេមែនថាគេខឹងអញ្ចឹងយើងអត់ខឹងឈ្នះឈ្នះគេហើយព្រោះតែបន្តិចទៅគេឈប់ខឹងហើយព្រោះយើងអត់ខឹងដែរនោះមែនក្នុងន័យហ្នឹងឯងក្នុងន័យដល់ប្រកបមែនតើគឺអតោសៈឈ្នះតោសៈគឺក្នុងចិត្តយើងហ្នឹងអាធាតមិនខឹងហ្នឹងគឺវាឈ្នះអាធាតខឹងក្នុងចិត្តយើងហ្នឹងខឹងក្រោតហ្នឹងអាកោធេណជីណេកោធាំងអសាធុងសាធុនីជីណេឈ្នះសេចក្តីអក្រក់ដោយសេចក្តីល្អណ៎អញ្ចឹងបើដូចកាយវិជាចិត្តមិនល្អយកអីមកលៀងយកកាយវិជាចិត្តដែលល្អហ្នឹងមកលៀងជំរះឃើញទេហ្នឹងហើយសច្ចេនិលិកវេទនាំងឈ្នះពាក្យនិយាយលេះលោះអត់ប្រយោជន៍ដោយការនិយាយពាក្យពិតមានប្រយោជន៍ដូចថាយើងធ្លាប់តែនិយាយអត់ប្រយោជន៍អញ្ចឹងដើម្បីឲ្យមានប្រយោជន៍វិញនិយាយពាក្យមានប្រយោជន៍ទៅឈប់និយាយពាក្យអត់ប្រយោជន៍ឃើញទេវាឈ្នះអីជិនេកតរិយ៉ាងទៀនេនេះឈ្នះសេចក្តីកំណាញ់ដោយការឲ្យទៀនដោយយើងស្ដាប់រឿងអេកសាដកព្រាមគាត់ឈ្នះចិត្តកណាញ់របស់គាត់នោះមែនទៅឈ្នះណាណាមែនមានន័យថាអូបុគ្គលនឹងកណាញ់ឲ្យវាឲ្យញឹកញឹកទៅដើម្បីឲ្យវាចេះឲ្យដែរហើយដល់ពេលវាចេះឲ្យដែរទៅឈ្នះអាហ្នឹងអត់ឆ្លាយពាក្យហ្នឹងអត់ត្រូវទេមនុស្សខ្លះឲ្យមកជីវិតក៏គាត់ដល់កណាញ់ចឹងដែរហ្នឹងហើយប៉ុន្តែឈ្នះក្នុងទីនេះឈ្នះដោយគុណធម៌ឈ្នះដោយគុណភាពបើទោះជាគេនៅតែកណាញ់តែយើងអត់កណាញ់ដូចគេហើយបើប្រៀបមួយអ្នកដតីវិញបើគេក្រោធគឺយើងអត់ក្រោធហ្នឹងឯងឈ្នះត្រង់គុណភាពហ្នឹងឯងវាមិនមែនបានទៅខឹងឲ្យឈ្នះគេបានឈ្នះគេអីគឺត្រង់តែបើគេក្រោធយើងអត់ក្រោធបើគេនិយាយលេះលោះយើងអត់និយាយលេះលោះឈ្នះតើតែហ្នឹងហើយបើគេកណាញ់យើងអត់កណាញ់អញ្ចឹងតាតែឡើងមកដល់កន្លែងមើលទូសទូសសិនអះអឺអត់យកអាវលងាមកអឺកណ្ដំឆាត់កាត់ឆាពីពួកដឹកញ៉ាំតែប្រាក់បាំងឆាត់តើយនេះអូមិនដឹងឡើងបងមានអាវអីមួយចេញទៅមិនរួចទៅតិចយ៉ាងនេះហ្នឹងចេញមិនរួចតិចយ៉ាងដើមផ្លេតហ្នឹងចឹងតិចហ្នឹងខ្ញុំបាក់ឡើងព្រះបងដាក់ដៃមើលកើខាងក្រៅ11អង្សាចេញផ្លេក៏លោកបានឈឺតោះដាក់មួយនេះនេះឥឡូវនាំបងប្អូនទៅមើលមាត់សមុទ្រស្អាតនេះជប់ជប់ជប់បាត់ផូលីឡែនមួយទៀតទៅណា
គឺទឹកក្តៅផឹកទៅលើបាទគូនេះមកចាក់បាទធំពេកដល់ទៅចាក់តែមកមើលទេសភាពម្ដងកុំឲ្យវាតឹងតែងវាខ្សាច់ល្អដល់សមុទ្រហ្នឹងខ្ញុំតែងតែនឹកឃើញលំអសមុទ្រ8យ៉ាងចំណុចមួយនោះគឺសមុទ្រមានច្រាំងទេវាមិនចង្ហុកណាគ្រប់គ្នាអាចដើរចុះបានដោយស្រួលហើយទេនឹងទេទៅរហូតកាន់តែចុះកាន់តែជ្រៅជ្រៅទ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 ៅ Hello ដោយនៅក្នុងព្រះធម្មវិន័យនេះដូចគ្នាដែរកាន់តែសិក្សាកាន់តែរៀនទៅកាន់តែជ្រៅទៅជ្រៅទៅជ្រៅនឹងមិនមែនជ្រៅដកខ្លួនរួចណាមែនក្នុងន័យថាអូលងខ្លួនជ្រៅមែនអញ្ចឹងគឺអត្តន័យនឹងគឺថាវាជ្រាលជ្រៅវាស្ទង់មិនដល់ឯបញ្ញាយើងប៉ុន្តែកាន់តែយកមកពិសោធន៍បាននៅក្នុងជីវិតនឹងកាន់តែជ្រះថ្លាសុបាយចិត្តដោយមានវិខមួយអង្គលោកធ្វើដំណើរតាមសំពៅហើយឃើញទឹកសមុទ្រហ្នឹងវាជ្រៅអញ្ចឹងលោកគិតពិចារណាថាតើមានស្អីដែលមានជ្រៅជ្រៅជាងមហាសមុទ្រទៅទៀតណាព្រោះទៅក៏លោកពិចារណាធေါ်លោកឃើញថាអូធម៌ព្រះសម្មាសម្ពុទ្ធនោះគឺថាមានជ្រៅជ្រៅជាមហាសមុទ្រទៅទៀតចឹងទៅអាសេចក្តីជ្រះថ្លារបស់លោកនឹងវាកើតខ្លាំងជាបន្ទាត់ឋានអវិបស្សនាកើតឡើងសម្រាប់មគ្គផលនៅលើសំពៅនឹងបនលោកគ្រប់មកផងចឹងណាមិនឯងឯងទេប៉ុន្តែសារតែមានបនហ្នឹងក៏ធ្វើឲ្យលោកឆាប់បានបន្ទាត់ឋាននៃវិបស្សនាអូវិលវិលបារាអ
ហ្នឹងហើយបងប្អូនមានចាំពីលំអសមុទ្រទាំង8យ៉ាងហ្នឹងមានជួយរាប់ឲ្យបាន1បន្ថែមទៀតខ្ញុំនិយាយញឹកអាហ្នឹងហ្នឹងហើយដល់ខ្ញុំលើកមួយទៀតមួយទៀតណាអីត្រឡប់ចាក់ហើយអូអូនចាណាថាក្រឡប់ចាក់ឥឡូវមិនស្មើវិញហ្នឹងខ្ញុំឃើញក្នុងនេះដូចជាឡើងអីនឹងមានអ្នកឆ្លើយថារសាភាពប្រៃមិនដូររសជាតិបាទនឹងប្រៃជានិច្ចហ្នឹងគឺសំដៅដល់សច្ចធម៌មិនចេះប្រែប្រួលទេទុក្ខសច្ចៈនឹងក៏យ៉ាងណាក៏នៅតែទុក្ខអញ្ចឹងឯងចង់ប្អិនប្រព្រំណាមកថាសុខយ៉ាងម៉េចក៏វានៅតែទុក្ខព្រោះតាំងនៅមិនបានគួសំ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 អូយអឺនិយាយចឹងមានអ្នកទៅស្ទូចត្រីអាលោកបោកស្លាប់នេះមុនណាហ្នឹងហើយមើលចែកលេខអាហ្នឹងតិចនេះឃើញអាឈោះចែកមើល5ចែកម្លេចបងប្អូនយើងដែលទៅស្ទូចត្រីនេះសួរបងប្អូនសំតោះឲ្យពាក់មួកត្រីទៅពាក់នេះសាខ្ចោលឲ្យតិចខ្លាំងពេកខ្លាច់ផ្ដាសាយមកលេងសមុទ្រប៉ុន្តែនឹកឃើញរឿងលោកគ្រូថាមានអ្នកទៅស្ទូចត្រីហើយខ្ចោលទៅលោកខ្ចោលសមុទ្រម៉ៃវាយវាយស្លាប់នេះយើងអាចមើលជាគំរូទៅខាងនោះឃើញគេថតរូបហ្នឹងឯងក្អួយថ្មអញ្ចឹងហើយជទូទៅតាមពិតខ្ញុំចេះដីសាខ្ញុំធ្វើអត្ថបទសារព័ត៌មានឲ្យ SPS ហ្នឹងគេតែងតែនិយាយប្រាប់អំពីវិធីរស់នៅក្នុងប្រទេសអូស្ត្រាលីហើយប្រទេសអូស្ត្រាលីនេះជាប្រទេសកោះដូច្នេះដំណើរកំសាន្តឬក៏សកម្មភាពកំសាន្តមួយចំនួនបើមិនទីយើងអត់មានចំណេះដឹងមូលដ្ឋានទេគឺគ្រោះថ្នាក់នឹងឯងដូចជាមកសមុទ្រអញ្ចឹងកន្លែងមួយចំនួនដែលពួកយើងអត់បានគិតថាវាជាកន្លែងគ្រោះថ្នាក់ហ្នឹងគឺយើងអាចគ្រោះថ្នាក់ដូចជានៅចាទីចាមួយចំត្រាប់មានពាក់អាយក្រៅត្រង់មិនបានគេថាតែនំម្ដាសម្រាប់ថត5តិចដល់ហើយតាមមិនរួចបើអត់ពាក់អាយក្រៅសំទោសបងប្អូនហើយខ្ញុំបន្តទៀតមានចំណុច2 3ដែល
យើងត្រូវចាប់អារម្មណ៍នៅពេលដែលយើងទៅសមុទ្រមិនថាមកប្រទេសអូស្ត្រាលីទេតែទៅតំបន់សមុទ្រមិនមែនចេះតែកន្លែងគ្រប់កន្លែងហ្នឹងអាចឲ្យយើងធ្វើដំណើរកំសាន្តទៅវាសុវត្ថិភាពទេដូចជាកន្លែងថ្មដែលយើងមើលទៅខាងមុខហ្នឹងមានគេថតរូបអញ្ចឹងបើសិនជាមានរលកធំធំឬក៏យើងដឹងថាថ្ងៃហ្នឹងអាកាសធាតុអត់ល្អហើយសូម្បីតែទីតាំងដែលគេកំពុងគុយថតរូបហ្នឹងក៏ជាទីតាំងគ្រោះថ្នាក់ដែរព្រោះអីរលកវាឆាប់ឆក់អាចឆាប់ឆក់យកទៅបានចាព្រោះនៅពេលដែលរលកឆក់យើងទៅល្អទៅហ្នឹងយើងឃើញថ្មហ្នឹងហាក់បីដូចជាអាចថាជួយយើងបានដាក់អត់បានទេនៅពេលដែលរលកបាក់ទៅគឺវាបោកយើងនឹងថ្មហ្នឹងគឺគ្រោះថ្នាក់តែម្ដងបើអត់មានអ្នកជួយសង្គ្រោះទាន់ទេគឺថាมันអាចសង្គ្រោះជីវិតបានទេអញ្ចឹងមួយវិញទៀតការស្ទូចត្រីពីលើថ្មក៏ដូចគ្នាដែរដូចថាកពោយថ្មអញ្ចឹងទៅយើងបោះស្ទូចទៅខាងក្នុងសមុទ្រអញ្ចឹងក៏អាចគ្រោះថ្នាក់ផងដែរនៅពេលដែលទឹករលកវាវាយមកគឺវាឆក់យកទៅហើយជាទូទៅអ្នកដែរទៅស្ទូចត្រីតំបន់ឆ្ងាយឬក៏នៅកន្លែងជិតឆ្នេរសមុទ្រអីអញ្ចឹងឲ្យទៅថាជួបនៅគ្រោះហានិភ័យខ្យល់សមុទ្រឬក៏រលកសមុទ្របោកជួបទៅហ្នឹងកម្រគ្រោះថ្នាក់តិចតួចណាបាទទោះបីជារស់រៀនមានជីវិតមកវិញក៏មានប៉ះទៅកិច្ចក្បាលហ្នឹងខ្លាំងដែរព្រោះវាបោកទៅខ្លាំងអញ្ចឹងហើយបច្ចុប្បន្នផ្សេងផ្សេងទៀតបងប្អូនអាចដឹងហើយប៉ុន្តែគាត់ថាករណីស្ទូចត្រីហើយមានគ្រោះថ្នាក់នៅសមុទ្រហ្នឹងគឺជាករណីដូចថាសាមញ្ញមែនតើតែអញ្ចឹងហើយបងប្រទេសអូស្ត្រាលីគេតែងតែមានអត្ថបទសារព័ត៌មានឲ្យយើងស្វែងយល់តែងតែណែនាំយើងហ្នឹងសិនតែរៀងរាល់ឆ្នាំរៀងរាល់សារព័ត៌មានតែម្ដងគេណែនាំឲ្យយើងយល់ដឹងហ្នឹងហើយនៅសមុទ្រខ្មែរយើងអ្វីដែលពិសេសយើងនិយាយពីតម្លៃសមុទ្រតិចដល់ស្រុកខ្មែរយើងឃើញអមដល់អូស្ត្រាលីយើងឃើញតែអូស្ត្រាលីអភិវឌ្ឍអូស្ត្រាលីស្អាតយើងមើលទៅឃើញអញ្ចឹងប៉ុន្តែគុណតម្លៃនេះធម្មជាតិដែលយើងមើលខាងក្រៅវិញអស់នេះមើលតែប៉ុណ្្នឹងដឹងហ៎សមុទ្រយើងកម្រវិញនេះសាច់មុតថៃហ្មងហើយខ្សាច់ណាគឺស្អាតថាអត់មានកំតិចទាំងអស់នេះណានេះគេសម្អាតប៉ុណ្្នឹងណានៅតែមានកំតិចអាក្រមកំតិចសត្វសមុទ្រហ្នឹងវាបោកអស់ច្រាំងមកដែលធ្វើឲ្យឆ្នេរសមុទ្រហ្នឹងគឺមិនមែនជាឆ្នេរសមុទ្រដែលយើងអាចដើរលេងបានដូចនៅឆ្នេរសមុទ្រហ្នឹងគ្រប់កន្លែងដូចឆ្នេរសមុទ្រដែរព្រោះយើងតែបិជើងតបបិជើងក្រាស់ក្រាស់ហើយបិជើងប៊ូតអីចឹងមកបានយើងទុកជាប់ហើយមិនមែនតែសមុទ្រមួយនេះណាភាគច្រើនគឺសមុទ្រអូស្ត្រាលីមានសមុទ្រតិចណាស់ដែលដូចដែលស្រស់ស្អាតដូចជាសមុទ្រខ្មែរទាំងសម្រស់ទាំងឆ្នេរទាំងសម្បត្តិធម្មជាតិរបស់វានឹងហើយសមុទ្រមួយនេះក្រត់បាំតិចដល់មានក្លិនស្អុយតែតំបន់តិចនៅចិត្តទីក្រុងបើយើងអាចទៅឃើញគេតាទីក្រុងនៅចិត្តគ្នាណាក្លិនស្អុយខ្លាំងមែនតើជាទៅបំពល់រស់អត់ដូចថាក្លិនណាបំពល់សមុទ្របំពល់ទឹកខ្លាំងអញ្ចឹងបានតាមពិតទៅធម្មជាតិនៅស្រុកខ្មែរពិតជាអំណោយផលមកនេះមើលលោកបងនេះឃើញហ្នឹងអត់នេះអាចមើលនៅកន្លែងនេះគឺមានន័យថាវាក្រាស់ខ្លាំងណាដើរទៅឡើងជាន់លើគ្រូបព្រុកទៅក្រោមក្រាស់ខ្លាំងមែនតើអញ្ចឹងមកលេងប្រហែលគឺមុខជើងតែម្ដងអញ្ចឹងបងយើងនឹកឃើញដល់តម្លៃនៃធនធានធម្មជាតិនៅស្រុកខ្មែរយើងវាសម្បូរខ្លាំងមែនតើថាអំណោយផលខ្លាំងណាបងត្រាំឡើងចាខ្ញុំភ្លេចបានទៅវិញអញ្ចឹងអួយអត់បានមកឡើយឆ្ងាយឃើញអត់គ្រប់របស់អត់គ្រប់របស់ការពាររាងកាយអត់គ្រប់គ្រាន់ដំណើរឆ្ងាយប៉ុណ្ណាក៏ត្រូវទៅត្រឡប់ទៅវិញដែរឈីឡាំងចិត្តតែ40នាទីមកដល់មកអត់បិទ4នាទីត្រូវត្រឡប់ទៅវិញអឺមិនបើផ្លេចចឹងណា
ហ្នឹងហើយមកពីបងប្អូនលោកគ្រូស្រឡាញ់ការចែកលេងជំនះដឹងជាការដើរលេងអញ្ចឹងពេលដើរលេងម្ដងណាក៏មិនដែរមានអីគ្រប់ដែរបើរឿងចែករំលែកធរអត់តែចេះផ្លេចអីម្ដងទេអំពកគឺគ្រប់ហ្មងអឡាតើអត់មកតបតិចមុននេះពួកចែកខ្លាំងកាសធាតនៅសពតឡានេះ11អង្សាសេតើវាខ្យល់ទៀតអញ្ចឹងចែកតែពេលមកនេះអត់បានគិតថាមកមកដាក់កំសាន្តអីប្រហែលនេះគិតថាមកដាក់ហាត់ប្រាណនៅជុំវិញសមុទ្រនេះមួយផ្លែទៅព្រោះអឺមែនទេលោកគ្រូតាំងពីលោកគ្រូអញ្ជើញមកស្រុកខ្មែរក៏មិនតែបានដើរចេញកណាដែរតែខ្ញុំខ្លួនឯងនេះតាំងពីគាត់អញ្ជើញទៅស្រុកខ្មែរនឹងត្រឡប់មកវិញក៏មិនដើរបានចេញកណាអញ្ចឹងទៅគិតថាចេញមកបន្តិចដើរហាត់ប្រាណតែឥឡូវគិតថាអត់បានហាត់ប្រាណទេត្រូវត្រឡប់ទៅវិញយ៉ាងប្រញាប់ដូចមើលខ្លួនស្អាតហើយដាក់លេខត្រង់ខ្លួនវាជាក់ខ្លាំងអើយសុំតោះឲ្យអត់មានចាញ់លេខអីបានទេអើមានតែមួយទៀតតែអើតោះតែចេះវាតិចខ្លាំងណាអូចាក់តិចអើញុំនេះបីបុតអាអើសម្រាប់អើក្នុងហ្នឹងក៏ការពារតិចដែរហើយអើក្រៅនេះត្រូវការពារតិចទៀតចាហើយតែបេះកោតបេះតែមិនជាន់អត់ទុកឈ្នះទេចាហើយស្បែកជើងអត់បានពាក់ស្រោមជើងមកទៀតហើយដូចខាតចាំអ៊ំអូនមិនធម្មតាគឺស្រឡាញ់ការចែកម្លែកចំណេះដឹងហ្នឹងជើងការដាក់លេខអត់ប្រចាំអញ្ចឹងទៅបានទៅណាម្ដងណាគាត់មិនដឹងតែផ្លេចអីផ្លេចអីហើយតែការផ្លឹកឧបករណ៍កាងារគឺមិនផ្លេចទេចាឧបករណ៍កាងារមានគ្រប់ហើយសកួរគ្រប់ទាំងអស់ហ្មងអត់តែមួយអត់អាយអត់អាយការពារត្រជាក់ចាបងប្អូនអាចឃើញគេមហាប្រាំងនេះសាការរៀបចំរបស់គេគឺអំណោយផលខ្លាំងឲ្យលោកគ្រូអញ្ជើញដើរទៅមុនហើយខ្ញុំនាំបងប្អូនមើលគេដើរហាត់ប្រាណអញ្ចឹងឲ្យគេរត់ប្រាណអញ្ចឹងនេះសាខាងលើចោះកន្លែងណាក៏មានផ្លូវចោះដែរអត់ធ្វើឲ្យយើងដើរឆ្ងាយទេចាដល់ពេលចោះមកបន្តិចកន្លែងគេនេះមានកន្លែងអង្គុយហាត់ប្រាណហត់ឬក៏យើងគាត់តែចង់មកកំសាន្តដកដង្ហើមឬក៏អានសៀវភៅអីគេមានកៅអីកៅអីកុំលៀតគ្នាມັນឆ្ងាយទេនេះអត់មើលទៅខាងនោះចិត្តចិត្តចិត្តគ្នាមែនតើអញ្ចឹងផ្លូវនេះគឺសម្រាប់អ្នករត់ប្រាំងគេចាក់បេតុងហើយគេធ្វើខឿននៅខាងមុខនេះចាំពេលណាដែរគេមកដល់កន្លែងនេះហើយគេហាត់ប្រាំងអំណោយផលមានកន្លែងអង្គុយសម្រាប់កន្លែងរត់ប្រវែងវែងទាំងខាងមុខទាំងខាងក្រោយខ្ញុំចាប្រវែងវែងមែនតើហើយនៅពេលដែលយើងចង់ដើរទៅលើខ្សាច់ខាងមុខនេះគឺសមុទ្រវាលធំល្វឹងល្វើយចាហើយវាទៅដល់ខាងឆ្វេងដៃខ្ញុំក៏ប្រវែងវែងហើយខាងស្ដាំដៃខ្ញុំនេះក៏ប្រវែងវែងដែរអញ្ចឹងមានន័យថាអំណោយផលសម្រាប់ការរស់នៅក្នុងប្រទេសមួយនេះគឺឲ្យទៅជាមានពេលពលាយើងអាចរៀបចំជីវិតយើងឲ្យស្រស់ស្រាយស្របទៅតាមអ្វីដែរការរៀបចំរបស់ប្រទេសគេអញ្ចឹងណាហ្នឹងហើយអាយស្ដាយដែលលោកគ្រូអត់បានជួយអាវមកខ្ញុំអីនៅដើរបន្តិចឲ្យបានមានពេលវេលាហាត់ប្រាំងខ្លះដែរហើយមកសមុទ្រហើយញ៉ៃចង់សើទៅបានហើយត្រង់នេះបានរត់ចុះឡើងអើឡើងខ្ញុំយកទៅជឿទៅចាស់វិញឲ្យលោកគ្រូបន្តចែកធေါ်ទៅដែរចែកធေါ်ដឹងតែអត់មានហប់ទេគាត់កន្លែងលងីអីតែក៏ត្រង់បានតែរឿងដើរលេងមួយគឺថាអត់ទេចាននេះយើងមើលឡើងមកលើតិចក៏គេដាក់អីយើងអង្គុយដើមបើយើងអត់ចង់ចុះទៅក្រោមអញ្ចឹងយើងមានអង្គុយយើងមានកៅអីខាងលើហ្នឹងអាចអង្គុយបានហើយ
កអីតម្រៀបជួគ្នាចន្លោះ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 រហូតដល់ខាងខាងនោះទៀតចាសមុទ្រហ្នឹងវាលៀតខ្លាំងឥឡូវខ្ញុំសូមឲ្យមើលសញ្ញាចេះកុំថាឡាយដល់ស្រាបងប្អូននេះតាសូមបីតជក់បរិយក៏អត់បានណា No smoking penalty apply ហើយកន្លែងនេះគឺសម្រាប់ដែរដើរទេខាងក្រោមអញ្ចឹងអាកន្លែងនេះខ្ញុំបង្ហាញបងប្អូនវិញគឺសម្រាប់ដើរសម្រាប់រត់អញ្ចឹងបើសិនជាអីយើងចង់ជិះកង់ជិះអីខាងក្រោមហ្នឹងគឺអត់បានទេចាអញ្ចឹងគេប្រាប់ឲ្យថាសម្រាប់តែថ្មើរជើងទេស្អាតចាស្អាតនឹងស្អាតសម្រាប់យើងមកអឺដកថ្មើរមិនសោះសរុបចោលឱកាសទេសភាពក៏ល្អហើយដើរហាត់ប្រាណសំខាន់គឺមកដើរហាត់ប្រាណតែនៅផែនការរបស់ខ្ញុំมันបានសម្រេចទៅវិញហើយបងប្អូនអាយខំបបួលនិយាយតាំងពីមកពីខ្មែរខ្ញុំបបួលឡើង5 6ដងចេញក្រៅថ្ងៃនេះតែបានចេញក្រៅបានសម្រេចដល់ពេលបានចេញក្រៅហើយអត់ទៅបច្ច័យទៀតត្រឡប់ទៅវិញឲ្យម្ចាស់វិញចូលទៅបាក់ទៅចាបងប្អូននៅខ្មែរក្តៅខ្លាំងហើយបងប្អូនយល់ទេយកយកអាយទៅខ្លួនវិញចាជួបខ្លួនវិញចាបងប្អូនចាសំទោសណាខុសឆ្គងបានទៀតដែរព្រោះអត់អានចាំមានតែផ្ទះទេមិនបងប្អូនថាថានៅខ្មែរក្តៅណាស់ចៃតិចទៅដល់ខ្លះមើលចៃតិចនេះម៉ោង 5:27 ល្ងាចណាអញ្ចឹងទស្សនីយភាពឆ្នេរសមុទ្របានបញ្ចប់ដោយរងាពេកបានបញ្ចប់ដោយឧបសគ្គធំអ្នកបាទហើយអញ្ចឹងមែនបងប្អូនវិញដើរតាមសមុទ្រតាមអីមើលនេះលើថាទៅចាប់ក្តាមអាយុទៅតែប្រហែលជាបងខ្ញុំផងលើតាមធម្មតាសមុទ្រនោះលើប្រហែលម៉ោងគឺមកអាធំម្ដងពីខ្មែរយើងណែហើយសមុទ្រទៅចូលនេះគេផ្សាយព័ត៌មាន SBS ក៏ផ្សាយដែរពីរឿងគ្រោះថ្នាក់គេបញ្ចូលទៅតាមពីខ្លួនល្អនៅយើងអត់បានស្វែងយល់យើងតិចប្រហែលI
និយាយទៅវាមិនតែចំពោះថាសមុទ្រទេទោះទៅណាក៏ដោយយើងគួរថាយកដឹងបើមិនច្បាស់ទៅវាកាត់បន្ថយគួរថ្នាក់នឹងឲ្យឆ្នាំថ្មីមកដល់ហើយឃើញព័ត៌មានមួយគេថាគេបោះបាយ៉ាងរបស់គេកំពុងតែជប់លៀងជប់លៀងស្រាប់តែធនាគារខលមកបងខានបងលុយប៉ុន្មានថ្ងៃអញ្ចឹងអានេះប្រកបតែពីរឿងសុខទាំងអស់អាចថាគេលេងកំ្លែងប៉ុន្តែជីវិតពិតវិញចឹងហើយមានការមកបានមួយដើម្បីឲ្យដោះស្រាយបញ្ហាចំពោះមុខនឹងបានដោយការបែបនេះទៅដល់ឆ្នាំថ្មីមានវានៅជួយដែរបាទទេវតានៅដល់ទេវតាយើងនៅដល់យើងបញ្ហាយើងគឺយើងនិយាយកាលយើងទៅខ្ចីលុយក៏ទេវតាមិនបានទៅខ្ចីមួយយើងដែរអញ្ចឹងមិនសើចលើកំហុសទុកអ្នកជិះលុយអីទេវាគ្រាន់តែប្រាប់ថាដែលយើងណាក់សក្តីប្រឹងប្រែងទៅលើតែហើយយើងទុកចិត្តលើសមត្ថភាពនៅទុកខាងរបស់យើងវាចំណេញពេលជាងទៅសុំជំនួយពីទេវតាឬក៏ស្អីដែលយើងអាចតំណាងបានក្នុងរកលតាម78ប្រការផងឲ្យខ្សែគប់សម្បរោះអត់បានថាឲ្យខ្សែគប់ទេវតាទេច្បាស់ណាស់ឡើយនឹងមិនតើមើងងាយទេវតាអីទេបើគាត់ថាទេវតានេះយើងខ្សែគប់អត់បាននិយាយគ្នាវាអត់កើតតែមិនបានព្រះអង្គឲ្យខ្សែគប់សម្បរោះខ្សែគប់អ្នកចេះដឹងនឹងល្អឬសំឡេងអត់ស្មើអឺឥឡូវខ្ញុំកាន់ចេះទៅវាកាត់មាត់តោះសាបងសនចាំអត់ខូចទេឥឡូវខ្ញុំដាក់ចិត្តមាត់ចឹងសំឡេងមិនតែបាទអត់ទេវាមានអ្នកប្រាប់ថាស្ដាប់មិនច្បាស់ទេមួយទៀតបិទអូខេវិញហើយអូដោយសារវានៅអញ្ចឹងវាលាក់លាក់ទៅវាអាចថប់សលេងវាបាទសាធុហ្នឹងហើយនៅក្នុងអង្គតរនិកាយបញ្ចកនិបាតព្រះអង្គនិយាយពីទេវតាបលីនឹងឡើងច្បាស់បលីចំពោះទេវតានឹងអត់មានអីក្រៅពីយើងធ្វើបុណ្យធ្វើកុសលហើយឧទ្ទិសឲ្យទេវតាតែប៉ុណ្្នឹងតើអត់មានអីលើសនឹងមានតង្វាយមានស្អីមែនទេតើកន្លែងហ្នឹងនិយាយពី
ពលី5មានញាតិពលីការសង្គ្រោះញាតិមានរាជៈពលីដូចជាដូចយើងហៅថ្ងៃយើងបងពុនជូនរត់អីហ្នឹងអានឹងហៅថារាជៈពលីញាតិពលីហ្នឹងវាទាំងការសង្គ្រោះទាំងការធ្វើបុណ្យឧទ្ទិសចំពោះអ្នកស្លាប់អីចឹងបើទេវតាពលីព្រះអង្គប្រាប់ច្បាស់គឺការឧទ្ទិសបុណ្យគេត្រូវការដោយបុណ្យទេអត់មានត្រូវការរបស់អីទេវាយើងដឹងថាទេវតាគេរស់នៅរបៀបម៉េចតាមយពធណាគេមានវិមានគេមានប្រាសាទគេមានអាហារទិព្វអីរបស់គេហ្នឹងទេវតាខ្ពស់ខ្ពស់បើយើងចង់ឲ្យមកសែបសោយមានទេវតាខ្វះបុណ្យស្តៀងស្តៀងតយៈដែរណាអាហ្នឹងបាននឹកឃើញថាចង់មកសែបសោយអាទាំងវាយយើងហ្នឹងអ៊ូឃ្លានស្តៀងទាំងប្រែតនិយាយអញ្ចឹងស្ដាប់មិនទាន់ខឹងទៀតកំណើតទេពប៉ុន្តែនឹកឃើញទាំងវាយអីអីគេថ្វាយហ្នឹងឲ្យមកសែបសោយទេវតាបែបហ្នឹងស្តៀងតែនឹងប្រែតទេព្រោះវាអត់មានអាហារទិព្វអីសម្រាប់បរិភោគវាមិនមែនជាទេវតាថ្នាក់ខ្ពស់ទេទេវតាថ្នាក់ខ្ពស់ឯណាមកស៊ីអាទាំងវាយអីចឹងគេមានអាហារទិព្វមានអីរបស់គេត្រឹមត្រូវហើយបើកើតជាទេវតាឲ្យដើរស៊ីតាសំឡែងគេបើឲ្យខ្ញុំជ្រើសរើសខ្ញុំអត់កើតទេកំណើតទេវតាលះមលហាមអញ្ចឹងខ្ញុំអត់កើតនេះបើជ្រើសរើសបានណាទីទេវតាគូដល់កលិបតិចមានអាហារទឹកមានប្រាសាទមានវិមានស្រីស្នំឆ្វេងស្ដាំនោះចឹងហាន់ទឹកអះអាហារទឹកនឹកឃើញឆ្អែតនោះអានោះបានវាទេវតាលយឯទេវតាចាំគេសែនងាប់ហត់ដើរលឹតដើរហិតគ្រប់តែផ្ទះនេះវាឲ្យខ្ញុំជ្រើសខ្ញុំកើតមនុស្សវិញហ្នឹងអត់មានលុយទិញកាទៀវទិញអីហូបខ្លួនឯងនិយាយនេះនិយាយឲ្យគិតទេតដាក់សង្ឃឹមលើទេវតាខ្វះបុណ្យហ្នឹងដឹងមកជួយយើងល្មិចមានក្នុងអភិធម្មយើងសិក្សាមកមានចានបិទសលេងនៅតាកុសលវិបាកដែលជាហេតុកៈដួងទី7ហ្នឹងមានឈ្មោះថាឧបេខាសហកតាំងមโนវិញ្ញាណធេតុអហេតុកៈកុសលវិបាកចិត្តតាំងចិត្តហ្នឹងធ្វើកិច្ច5មានធ្វើបដិសន្ធិភវង្គចតិអានឹងក្រៅទ្វារហើយនឹងក្នុងទ្វារ2សន្តិរណៈនិងទទាលំបណៈហើយកិច្ចដែលធ្វើបដិសន្ធិភវង្គចតិហ្នឹងគឺសម្រាប់មនុស្សឬទេវតាជាន់ទាបទៀតនេះមនុស្សឬទេវតាជាន់ទាបទៀតខ្វះបុណ្យមិនសម្បូរបុណ្យបើកើតជាមនុស្សកើតមកពិការកើតមកថ្លង់ឬមិនគ្រប់ទឹកអីចឹងណាគ្នាវាមិនគ្រប់អីចឹងណាកើតមកវាអត់គ្រប់កាយសម្បទាចិត្តសម្បទានឹងអត់គ្រប់កើតពីបុណ្យតែបុណ្យវាខ្វះហើយបើកើតជាទេវតាទេវតាគ្មានវិមានទេវតាអត់មានកន្លែងនៅទេវតាអត់មានអីសោយអញ្ចឹងបើគិតដល់កន្លែងហ្នឹងខ្ញុំគិតថាទេវតាបានមកសោយសែបសោយស្អីមកហិតមកលិតហ្នឹងគឺពួកទេវតាហ្នឹងឯងពួកអ្នកវេទនាហ្នឹងឯងទេវតាវេទនា
បានមកគិតឃើញថាចង់មកសែបសោយទាំងវាយដែលយើងថ្វាយនោះគ្មានបានទេវតាថ្នាក់ខ្ពស់ណាមកសែបសោយទេឧទេវតាថ្នាក់ខ្ពស់គេបដិសន្ធិដោយមហាវិបាកអានឹងចាប់ពីចាតមហារាជការថ្នាក់ខ្ពស់ឡើងទៅមិនមែនចាតមហាថ្នាក់ទាបហ្នឹងហើយចាតមហាថ្នាក់ខ្ពស់ឡើងទៅគេមានប្រាសាទគេមានវិមានគេមកយប់មកថ្ងៃគេក៏ស្មើនឹង50ឆ្នាំមនុស្សដែរនឹងធម្មចាតមហាដែលមានបុណ្យគ្រប់ហ៎ដែលបដិសន្ធិដោយមហាវិបាកហ្នឹងហើយហើយបើទេវតាចន្ទាបតឹងមកយប់មួយថ្ងៃគេនោះស្មើ100ឆ្នាំយើងនេះឯណាអីក៏ចុះមកញឹកម៉េះហ្នឹងហើយដូចនាងបជាបតិកោតិពលជីកាដែលឡើងទៅបេះផ្កាក្រងឲ្យមាលាភេរីទេវបុត្រចុតិនៅលើដើមផ្កាហ្នឹងមកបដិសន្ធិជាមនុស្សពេញកមុំមានប្តីមានកូន2 3ហ្នឹងបានស្លាប់មករៀងយូរបន្តិចយកផ្កាទៅថ្វាយព្រះស្វាមីស្វាមីសុធីពិតបាត់នាងមកព្រឹកទៅណាចោតេអីចោតេកាលណាចេះកើតនៅមនុស្សហើយកើតជាមនុស្សមានកូនមានអីទៀតបានទេវតាសង្វេកមកអីហើយចុះមនុស្សអីអាយុខ្លីម៉េះហើយខ្លីចឹងគេប្រមាទទេឬក៏គេចេះធ្វើសេចក្តីល្អហើយនាងថាអូព្រះស្វាមីអើយមនុស្សអាយុបាន100ឆ្នាំស្រួលប៉ុន្តែសេចក្តីប្រមាទរបស់មនុស្សនឹងដូចខ្លួនឯងរស់អស់កាលជានិច្ចអត់ងាប់ចឹងចឹងអីចឹងផងឯងឃើញទេទេវតាគេនៅតាបតឹងគេមិនសូវបានតំណឹងពីមនុស្សបានទេវតាតាបតឹងណាបដាហិតស្នែងឯងនឹងអញ្ចឹងបើទេវតាណាមកហិតស្នែងយើងវិញមានតែទេវតាខ្វះបុណ្យទេនេះបើមានគ្មានទេវតាថ្នាក់ខ្ពស់ណាមកហិតស្នែងយើងមួយទេអ្ហ៎បានមករោសំណែនយើងគឺលហេមលហាមវាអត់អីស៊ីចុះបើទេវតាគេមានបុណ្យគេសោយអីគេសោយផលបុណ្យគេចឹងណាអញ្ចឹងបាននៅក្នុងមង្គលសោតព្រះអង្គឲ្យយើងមានតំណាក់តំណងជាមួយមនុស្សដែលអាចនិយាយគ្នាបានចាប់ដើមមកហ្នឹងស្រាប់លោកសោតមើលថាអសេវនាជាពាលានាំងកិរិយាមិនសែបគប់បុគ្គលពាលបណ្ឌិតាណញ្ញសេវនាសែបគប់បុគ្គលជាបណ្ឌិតហើយបុគ្គលជាបណ្ឌិតហ្នឹងគឺបើមនុស្សយើងហ្នឹងគឺថាឲ្យសែបគប់មនុស្សដូចគ្នាហ្នឹងដែលជាអ្នកចេះដឹងដែលជាអ្នកអាចឲ្យកំណត់ឲ្យយបល់ឲ្យយើងបានសពគ្រប់ហ្នឹងនិយាយគ្នាបានឆ្ងល់អីសួរគ្នាបានមិនបានព្រះអង្គថាមិនថាទេវតាណੰចៈសេវនាទៅមិនក៏បងមិនថាសែបគប់ទេវតាទៅតាមខានវាខុសគ្នានិយាយគ្នាវាមិនកើតមានបញ្ហាប្របាក់ចិត្តអីមិនដឹងទៅសួរទេវតាឯណាទេសួរវាមិនបានទោះយើងសែនប៉ុណ្ណាក៏ទេវតាមិនលន់មាត់អីបន្តិចដាក់យើងឯណាឥឡូវឆ្កល់ឡាវិធមចាំទៅសួរទេវតាទេវតាចេះឆ្លើយទៅសួរសានទជាទៅសានទជាចេះឆ្លើយខ្លះឯណានឹកនឹកចេះឆ្លើយខ្លះមិនថាខ្ញុំនៅប្រកែកជាងទេវតាទេទេវតាគេមានបុណ្យល្អជាងប៉ុន្តែនៅឋានគេណោវាមិនបានដឹងថាយើងសួរនោះណាលើព្រះអង្គគ្រូតៃលោកគ្រូតៃទៀតនឹកដូចគ្នាសួរគ្នាឆ្លើយបាន
មើលពីណាសួរទេវតាសួរអកុសល72ហ្នឹងប្រកបដោយវេទនាប្រមាណទៅសួរទេវតាបើទេវតាចេះឆ្លើយមិនថាទេវតាល្ងងណាបើទេវតាចន់តាបន្តឹងចេះអវិធម្មជាងយើងពីព្រោះអីកាលដែលព្រះអង្គសំដែងអវិធម្ម7កពីព្រះអង្គសំដែងនៅតាបន្តឹងតាហ្នឹងហើយបើខណៈតែឥឡូវយើងទៅមិនហៅគេមកក៏មិនបានយើងទៅក៏មិនកើតអញ្ចឹងចង់សួរអ្នកចេះអវិធម្មមានសួរមនុស្សគ្នាយើងហ្នឹងងាយងាយសោះចាំបាច់កិច្ចសងវងមូលអីមែនទេដូចល្ងាចហ្នឹងថ្ងៃសុកខ្ញុំត្រូវឆ្លើយសំណួរទៀតវិលវិលដល់ថ្ងៃសុកទៀតហើយចាំមើលសួរតាមហ្នឹងបើមានទេវតាណាឆ្លើយសំណួរជំនួសខ្ញុំមួយអត់ហើយនាទីរបស់ខ្ញុំមានតែខ្ញុំហ្នឹងឯងអ្នកឆ្លើយឆ្លើយមួយក៏ខ្ញុំដែរតើអត់ចេះអត់ហើយខ្ញុំក៏ពឹងទេវតាមួយរួចតាមពិតរឿងងាយងាយធម្មតាធម្មតានៅលើគោកលើគោកតែនៅតែយើងចេះថាដាក់ទៅរឿងអរូបីទៅជានាំគ្នាធ្វើអស់លុយអស់កាក់មកកណោវាអត់បានផលអីហើយខ្ញុំថានេះមិនថាសម្រាប់តែខ្មែរយើងទេអតិថិបែបហ្នឹងជនជាតិណាក៏វត្តមានតែចឹងមែនតែនទៅដល់មានរឿងរឿងមួយមនុស្សដល់ពឹងឲ្យជួយពឹងមែនមនុស្សអឺមិនអីចឹងហ៎ហើយខ្ញុំឡាយអីមើលយើងគិតបើយើងអត់គិតយើងអត់ដឹងឯងល្អល្អល្អមួយអានេះអត់ឆ្លើយមួយយើងកើតដល់ពេលយើងមានរឿងរឿងមួយមនុស្សនិយាយពីតាឃ្លាំងមឿងវិញឡើងកលងអស់ហើយមានរឿងអីជាមួយប្តីក៏ទៅប្រាប់តាឃ្លាំងមឿងណារឿងអ្នកចាក់កតុយលេខនោះក៏ទៅប្រាប់តាឃ្លាំងមឿងហើយសួរថាដាល់បានចលើយអីទេអត់ទេអត់មានទេតុងអែងអែកន្លែងកប៉ៅកន្លែងអីហ្នឹងស្មានស្មានខ្លួនណាហីដូចលេខ6អានហីដូចចេញលេខ8យកមកចាក់ស្នោតសត្វតសនមកខ្លួនឯងហ្នឹងហ្នឹងហើយយើងគិតមើលតាឃ្លឹងមើងអីក៏ចេះគ្រប់រឿងម៉ែបើយើងរៀនប្រវត្តិសាស្ត្រគាត់អ្នកចម្បាំងអ្នកអីនោះតើអត់មានមករៀនចាក់កតុយលេខស្អីគាត់មានមកជំនាញដោះស្រាយវិបត្តិគ្រួសារស្អីគាត់បើយើងគោរពគាត់គោរពជាអ្នកស្នេហាជាតិនោះឲ្យត្រឹមត្រូវហ្នឹងហើយថាហើយយើងវាតឹងទ្រូងពេកបានទៅនិយាយប្រាប់អ្នកតាទៅអានអ្នកតាអត់តស្អូនខ្លះទៅធូពោះហ្នឹងហើយដល់ពេលទេកាលអីបញ្ហានោះត្រូវរកកលឹះដោះស្រាយរួចខំតបានទៅអ្នកតាថ្ងៃមុនហ្នឹងគុណបាត់អ្នកតាទៀតវីរៈបរោះខ្មែរហ្នឹងឯងបើមិនខ្លាញ់អ្នកតាទេគឺភ្លេចចោលអស់ហើយមានទេហ្នឹងឯងអ្នកដែលបូជាកាយបូជាជីវិតចំពោះជាតិចំពោះសាសនាអីហ្នឹងតើខ្លាញ់ជាអ្នកតាមកបានតែគេនៅគោរពក្នុងន័យអីក្នុងន័យឲ្យលៀបឲ្យជ័យឲ្យសេរីហ្នឹងបើថាត្រឹមតែលើកពីគុណសម្បត្តិជួយជាតិឲ្យយើងរំលឹកឲ្យដឹងគុណហ្នឹងងាយទេណែណែតើខ្លាញ់អ្នកតាមកមិនធោធូបហុយសឡូមអញ្ចឹងទៅគេថាវីរៈបរោះអ
នៅខ្ញុំនិយាយ kill the time kill time ហ្នឹងវានិយាយសម្រាប់ពេលអញ្ចឹងអញ្ចឹងចូលឆ្នាំហើយអឺត្រឡប់ទៅផ្ទះវិញបានដោយសុវត្ថិភាពក៏ល្អណាស់ហើយហើយប្រឹងប្រែងធ្វើកិច្ចការងារប្រកបមុខរបរហ្នឹងហើយហើយយើងមានព្រះសម្មាសម្ពុទ្ធជាព្រះដឹកនាំមាគ៌ាជីវិតរបស់យើងហើយយើងមិនបានជួយសង្គមកុំធ្វើបាបសង្គមអញ្ចឹងណាខ្ញុំមិនចង់ឲ្យបងប្អូននឹងតាំងចិត្តធ្វើជា hero ពេកទេធ្វើម៉េចកុំឲ្យតែធ្វើបាបគ្នាទៅបានហើយគ្រាន់តែបងប្អូនរស់នៅដោយខ្លួនឯងមិនធ្វើបាបគ្នាមិនបោកប្រាស់គ្នាអូសង្គមយើងនឹងមានសុភមង្គលភាពល្អឯនេះប៉ុន្តែយើងជាតែចង់ខ្លាយ hero បកកោតស្អីមួយខ្ញុំដើម្បីជួយសង្គមដើម្បីជួយអញ្ចេះដើម្បីជួយអញ្ចោះបើមែនតើនោះជួយតែខ្លួនឯងនោះឧទាហរណ៍ថាពាក់ព័ន្ធនឹង business ចោះបើកនេះទៅខ្ញុំជួយអញ្ចេះជួយតាមពិតជួយតែខ្លួនឯងនោះដាក់ជួយខ្លួនឯងហ្នឹងមកទៅធ្វើឲ្យតែតាមច្បាប់តាមអីគឺវាជួយហើយឧទាហរណ៍ថាយើងបើកក្រុមហ៊ុនមួយអូយមិនបាច់ប្រើពាក្យតែជួយទេធ្វើតែក្រុមហ៊ុនខ្លួនឯងមួយឲ្យដើរទៅឈ្មោះថាជួយហើយប្រាក់ខែបុគ្គលិកហ្នឹងឲ្យវាទៀងពេលទៅមិនកັບគេងប្រវាញ់កម្លាំងពលកម្មអីប៉ុណ្ណឹងអាហ្នឹងជួយហើយនឹងឲ្យមិនបាច់ប្រើពាក្យថាខ្ញុំជួយនេះនោះអត់ទេជួយតែក្រុមហ៊ុនខ្លួនឯងកុំឲ្យទៅដួលទៅអាហ្នឹងឈ្មោះថាជួយហើយអញ្ចឹងបានយើងឃើញលំអនៃអ្នកស្មោះត្រង់លំអនៃអ្នកមានសិលហ្នឹងគឺថាល្អយើងចេះតែបង្អាប់ថាអ្នកមានសិលហ្នឹងចេះអញ្ចោះមានសិលពិតប្រាកដឯណាទៅបោកប្រាស់គេឥឡូវយើងគិតចានណាមើលព្រោះសិក្ខាបទទី4ហ្នឹងគឺមិនកុហកមិនបោកប្រាស់ហ្នឹងឯងហ្នឹងឯងឃើញទេអ្នកមានសិលល្អអញ្ចឹងមានអ្នកមានសិលណាគ្រាន់អើលួចអីចឹងអ្នកមានសិលអត់ធ្វើទេអត់ធ្វើទេរឿងលួចរឿងអីហ្នឹងហ្នឹងហើយអ្នកមានសិលជាមនុស្សលំអសង្គមជាមនុស្សមិនបៀតបៀនសង្គមជាមនុស្សលំអសង្គមអត់បានយកមាសយកប្រាក់ទាំងដុំអីទៅឲ្យគេទេប៉ុន្តែមិនធ្វើឲ្យនរណាទឹកភ្នែកមិនធ្វើឲ្យនរណាឈឺចាប់ល្អប៉ុណ្ណាហ្នឹងហើយយើងរាល់ថ្ងៃឃើញកើតទុកតារឿងអីពីនេះបោកពីនោះពីនោះបោកពីនេះអាញ៉ៃអាញ៉ៃពេញហ្នឹងហ្នឹងរឿងការពិតយ៉ាងម៉េចអាហ្នឹងវាអញ្ចឹងប៉ុន្តែខ្ញុំឃើញរញ៉េរញ៉ៃហ្នឹងគឺដោយសារតែអីដោយសារតែរឿងយើងទីធានសិលហ្នឹងហើយអញ្ចឹងយើងត្រូវឃើញគុណតម្លៃសិលអ្នកមានសិលហ្នឹងមើសទេស្ងៀមស្ងៀមទេមិនបានយកអីដុំកភួនឲ្យបងប្អូនក៏ពិតមែនប៉ុន្តែមិនធ្វើឲ្យបងប្អូនទឹកភ្នែកទេមិនឆោបោកទេមិនធ្វើឲ្យវិនិច្ឆ័យបើទោះជាបងប្អូននឹងស្ម័គ្រចិត្តបូជាឬក៏
ជួយកសាងនេះនោះក៏វាកើតពីសេចក្តីជ្រះថ្លាដែរវាមិនមែនទៅដាក់ទុនសង្ឃឹមថាបានដាក់តិចបានច្រើនអីអត់ទេអត់ទេអញ្ចឹងបានដូចធ្វើវត្តនៃរតនារាមខ្ញុំគណៈរឿងអានិសង្ឃច្រើនក៏មិននិយាយបងនឹងឲ្យបរិស័ទយើងធ្វើឲ្យវាអស់អាល័យតែហ្មងទៅថាដាក់លុយធ្វើហ្នឹងគឺថាគុំសង្ឃឹមបានអីវាតែនឹងហ្មងទៅវាមិនចេះខូចចិត្តទេវាមិនចេះខូចចិត្តទេប៉ុន្តែរឿងនៅក្នុងរឿងធ្វើបុណ្យក៏ដោយឲ្យតែថាអូតែធ្វើបុណ្យចេះទៅវាបានសុខសប្បាយចេះចន់ចេះចោះដល់វាអត់សុខខូចចិត្តទៀតមែនតែរឿងធ្វើចំនួនមួយទេមកធ្វើបុណ្យហ្នឹងក៏ដោយតែតែយើងដាក់គោលដៅខុសហ៎បុណ្យហ្នឹងក៏កើតទុកដែរគំថាធ្វើបុណ្យហ្នឹងសិតតែសប្បាយគំថាបុណ្យហ្នឹងសិតតែសុខតែដាក់គោលដៅខុសធ្វើបុណ្យហ្នឹងក៏កើតទុកដែរ